សូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈសូមនមស្ការចំពោះប្រចំបីនៃព្រះត្រៃរតគឺមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាកើតក្រែងយ៉ាងដល់ក្រៃលែងអំពីអង្គខ្ញុំព្រះករុណាសូមចម្រើនពរចំពោះញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះរោគាជេវន្តរាយាពុទ្ធាទីអនុភាវេនៈដោយការតាំងបត្តនមស្ការដែលមានព្រះពុទ្ធរតនៈជាដើមប្រមាណប៉ុណ្ណេះសូមឲ្យរោគាអន្តរាយទាំងឡាយទាំងពួងបោះវាជាចាញ់ឆ្ងាយទៅក៏សូមឲ្យចូលមាននៅសេរីសុភ័ក្រមង្គលវិបុលសុខគ្រប់ប្រការចូលកើតកើនចម្រើនមានដល់ញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅអីតបរាណធម្មទេសេសាមិបន្តបន្តដំណើរតទៅក៏ត្រូវតម្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពមានឱកាសបានរតនីនៅព្រះសទ្ធម្មវិសេសទេសនាដើម្បីសម្ដែងចៃជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានជាទីសន្តាប់ទៅតាមសតិបញ្ញាសធាជ្រះថ្លារៀងរៀងខ្លួនដោយនៅក្នុងឱកាសវេលានេះញាតិញោមពជាពុទ្ធបរិស័ទទាំងអស់ក៏បានដឹងបានជ្រាបហើយថានៅក្នុងថ្ងៃនេះញាតិញោមពជាពុទ្ធបរិស័ទដែលនៅក្នុងភូមិត្រពាំងចកក៏បានមូលមតិគ្នាជាឯកច្ឆន្ទដើម្បីប្រពៃធ្វើកម្មវិធីបន់មួយដែលឲ្យឈ្មោះថាបន់រួមភូមិឬក៏ឆ្លងចូលឆ្នាំហើយក៏មិនតាន់នៅអស់ទឹកចិត្តទឹកសទ្ធាក៏បាននិមន្តអង្គខ្ញុំគណៈអាត្មាភាពសម្ដែងនៅពធទេសនានៅក្នុងនាវលាឱកាសនេះផងដែរខ្ញុំគណៈអាត្មាភាពក៏សូមលើកយកធម៌មួយដែលជាប់តាក់ទងនៅបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់ប្រជាជនខ្មែរយើងតែងតែប្រពៃធ្វើជារៀងរាល់ឆ្នាំតាំងពីបរមបុរាណមករហូតដល់សម័យបច្ចុប្បន្ននេះអាត្មាលើកយកនៅគោលធម៌ពីរមកសម្ដែងនៅក្នុងឱកាសវេលានេះទី1រឿងពូនភ្នំខ្សាច់ញាតិញោមពុទ្ធបរិស័ទទាំងអស់តែងតែប្រពៃធ្វើកម្មវិធីពូនភ្នំខ្សាច់ដោយជាបនបច្ច័យ4បនចម្រើនបច្ចុប្បន្នអីតែងតែមានការពូនភ្នំខ្សាច់ដោយខ្ញុំមានចំណឿមួយថាការពូនភ្នំខ្សាច់នេះគឺដើម្បីផ្ដាច់អស់នៅកម្មពៀទាំងឡាយទាំងពួងដែលយើងបានប្រព្រឹត្តធ្វើមកកន្លងមកនោះមួយទៀតគឺនិយាយអំពីរឿងកបិលមហាព្រំដែរកាត់ប្រកេះ
ដែលកាត់ប្រកេះទុកឲ្យបុត្រធីតាទាំង7ព្រះអង្គមកថែរក្សាមួយឆ្នាំម្ដងមួយឆ្នាំម្ដងគឺផ្ដាក់ផ្លាស់វេនគ្នាអាត្មាលើកធម៌ពីរយ៉ាងនេះដើម្បីមកសំដែងចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់បានជ្រាបបានដឹងហើយបានយល់ទីមួយនោះគឺញោមតែងតែមានជំនឿពូនភ្នំខ្សាច់ដោយជឿថាកាប់ផ្ដាច់បងនៅបាបកម្មឬក៏ស្រោចទឹកក៏ស្រោចទឹកឬក៏ស្រង់ព្រះដើម្បីផ្ដាច់នៅកម្មពៀទាំងឡាយទាំងពួងការពូនភ្នំខ្សាច់នេះញាតិញោមពុទ្ធបរិស័ទទាំងអស់គឺការតំពត់ទៅគឺសំដៅទៅលើការពូនភ្នំខ្សាច់ហ្នឹងគឺសំដៅទៅលើការសាងចិត្តដីបើដែលទឹះថ្វាយចំពោះព្រះសាសនាដែលតម្កល់ទុកនៅប្រធានរបស់ព្រះសម្មាសម្ពុទ្ធេគឺឧទេសកាចេតីដែលញាតិញោមពុទ្ធបរិស័ទតែងតែពូនភ្នំខ្សាច់ហ្នឹងគឺសំដៅទៅលើការសាងនៅចលាមនីចេតីសម្រាប់តម្កល់នៅព្រះសរីរៈធាតុរបស់ព្រះសម្មាសម្ពុទ្ធបើនិយាយទៅតាមកម្មផលការពូនភ្នំខ្សាច់ហ្នឹងគឺมันអាចកាត់បងនៅកម្មដែលយើងបានធ្វើទេកម្មដែលយើងបានធ្វើពីមុនមកធ្លាប់ធ្វើបាបឪពុកម្ដាយធ្លាប់សម្រាប់សត្វតូចធំជេរចណែនឈ្លានពីអ្នកដតីហ្នឹងគឺអត់បានដាច់បងតាណាទេបើដោយសារការពូនភ្នំខ្សាច់ហ្នឹងគឺអត់កាច់ផ្ដាច់បានទេនៅកម្មពៀដែលយើងធ្វើឲ្យមុនមកនោះដោយសារការពូនភ្នំខ្សាច់នេះគឺយើងបាននៅបន់ថ្មីឬក៏បន់បញ្ចោបន្ថែមដើម្បីបានជាកម្លាំងការពៀរៀបរៀងនៅអំពើបាបពីមុនមកដែលយើងធ្លាប់បានធ្វើអំពើអាក្រក់ឬអំពើជាអកុសលធ្លាប់សម្លាប់សត្វតូចធំអីពីមុនមកហ្នឹងគឺដើម្បីរេរាំងនៅបាបហ្នឹងកុំឲ្យផលឧទាហរណ៍ភ្លើងទៀនអញ្ចឹងកាលណាខ្យល់បក់បោកមកខ្លាំងធ្វើឲ្យភ្លើងទៀនហ្នឹងរលត់ហើយក៏ប៉ុន្តែបើសិនជាយើងយកអីមកបាំងយកកណាត់ឬក៏យកកណ្ដាស់អីមកបាំងភ្លើងទៀននឹងអត់រលត់ទេអញ្ចឹងយ៉ាងណាមិញអំពើបាបទាំងឡាយទាំងពួងដែលយើងធ្វើមកហ្នឹងដោយញោមមានជំនឿថាការពូនភ្នំខ្សាច់ឲ្យផ្ដាច់អស់នឹងកម្មពៀហ្នឹងគឺអត់ដាច់ទេប៉ុន្តែយើងធ្វើបុណ្យហ្នឹងថ្មីបញ្ចោបន្ថែមដើម្បីឲ្យកម្លាំងបាបហ្នឹងកុំឲ្យផលធ្វើមិនឲ្យបានកម្លាំងបុណ្យនឹងឲ្យច្រើនជាងបាបកាលណាបុណ្យច្រើនជាងបាបវាជារបងមួយឬក៏ជាការពៀមួយដើម្បីរេរាំងអំពើបាបនឹងកុំឲ្យផលឧទាហរណ៍ថាសម្លងមួយឆ្នាំអញ្ចឹងសម្លងមួយឆ្នាំយកប្រៃព្រោះទៅប្រៃតែយើងចាក់ទឹកសាបញ្ចោបន្ថែមហើយសួរថាជាតិប្រៃហ្នឹងវាបាត់ទៅណាថាអត់បាត់ទេវានៅតែក្នុងឆ្នាំនឹងឯងតែគ្រាន់តែវាបន្សាបនៅជាតិប្រៃដោយការចាក់ទឹកបញ្ចោបន្ថែមហ្នឹងអញ្ចឹងបនយើងអញ្ចឹងដែរបាបហ្នឹងគឺថាបើថាឲ្យពូនភ្នំខ្សាច់ឲ្យកាត់បងនៅអំពើបាបពីដែលយើងធ្លាប់ធ្វើពីមុនមកធ្លាប់ចូលរបស់គេឬក៏ធ្លាប់ធ្វើអំពើស្ដីថាឲ្យឪពុកម្ដាយឬសម្លាប់សត្វតូចធំពីមុនមកឲ្យដាច់បងឲ្យអស់គឺអត់ទេគឺនៅជាប់តែនៅក្នុងខ្លួនយើងនឹងអញ្ចឹងដូចជាសមោលអញ្ចឹងសមោលឲ្យតែយើងដើរទៅណាសមោលនោះគឺវាទៅតាមជាប់រហូតទោះយើងខំប្រាប់វាថាកុំឲ្យមកតាមឲ្យនៅនឹងហើយគឺប្រាប់អត់បានទេវាតែងតែនៅជាប់នឹងខ្លួនយើងអញ្ចឹង
ហើយអំពើបាបហ្នឹងក៏អញ្ចឹងដែរគឺស្ថិតនៅក្នុងចិត្តយើងជានិច្ចក៏ប៉ុន្តែយើងកុំនឹកកុំរំលឹកវាកុំធ្វើអំពើបាបហ្នឹងបន្តទៀតកុំពេញបន់ពេញកសលហ្នឹងឲ្យបានច្រើនទៅកាលណាបន់កសលយើងបានច្រើនរេរាំងអំពើបាបហ្នឹងមិនឲ្យផលឯងដូចជាព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គលោកបានត្រាស់ដឹងនៅធម៌ជាបុគ្គលដ៏ប្រសើរមួយលើសលោកក៏ប៉ុន្តែព្រះអង្គទៅទេសនានៅកន្លែងណាក៏ដោយឲ្យទៅទេសនាទៅព្រះអង្គតែងតែចុកចកេះបើតែងតែចុកចកេះនឹងដោយសារកម្មពៀររបស់ព្រះរមៀតពភៈពីមុនមកជាព្រះបរមពុទ្ធិស័កបានជាអ្នកហាត់បដាលឡើងបដាលឡើងជគង់គេចំចកេះធ្វើឲ្យគេបាក់ចកេះហ្នឹងបានកម្មពៀព្រះអង្គហ្នឹងទៅទេសនានៅណាតែងតែឈឺចកេះហ្នឹងគឺព្រះដ៏មានពភៈហ្នឹងបានត្រាស់ដឹងនូវធម៌ហើយបើនៅមានកម្មពៀមកតាមផ្ដាល់ឲ្យព្រះអង្គទៀតបើដូចជាអាយុវតនៈកុមារជាដើមដល់កើតមកបាន7ថ្ងៃត្រូវស្លាប់ទៅវិញហើយក៏ប៉ុន្តែដោយសារតែអំពើបុណ្យអំពីឪពុកម្ដាយខំសាងអំពើបុណ្យកុសលអំពីអាយុវតនៈកុមារខំប្រព្រឹត្តសមាធិសិលខំបំពេញបុណ្យបំពេញកុសលគ្រប់7ថ្ងៃជារៀងរាល់ថ្ងៃគ្រប់7ថ្ងៃហ្នឹងធ្វើឲ្យអាយុវតនៈកុមារហ្នឹងមានអាយុវែងរហូតដល់120ឆ្នាំណាហ្នឹងដោយសារការបំពេញបុណ្យបំពេញកុសលរបស់អាយុវតនៈកុមារធ្វើឲ្យអាយុវែងអញ្ចឹងអាយុវែងរហូតដល់120ឆ្នាំអញ្ចឹងអាហ្នឹងគឺបុណ្យយើងបច្ចោបថែមអញ្ចឹងតែបើតាអំពើបាបដែលយើងបានធ្វើឲ្យកាត់ប្រាច់អស់ទៅគឺមិនអស់ទេតែតែអាតាមឲ្យផលតែប៉ុណ្ណោះតើនេះគឺរឿងការពូនភ្នំផ្សាច់ដែលញាតិញោមមានជំនឿថាកាត់បងនៅអំពើបាបទាំងឡាយទាំងពួងឬក៏ផ្ដាច់បងនៅកម្មពៀដែលយើងបានធ្វើមកហ្នឹងការពូនភ្នំផ្សាច់ហ្នឹងគឺអត់ដាច់តាណាទេអំពើបាបដែលយើងធ្វើហ្នឹងហ្នឹងបើនិយាយអំពីកម្មផលនឹងចំណុចទី1ហើយចំណុចទី2នោះថ្មាលើករឿងកបិលមហាព្រំដែលជាប់តាក់តងនឹងបន់ចូលឆ្នាំបើបន់ចូលឆ្នាំញាតិញោមពុទ្ធបរិស័ទធ្លាប់បានស្ដាប់ហើយរឿងហ្នឹងធ្លាប់បានអានឬក៏ធ្លាប់បានទស្សនាតាមទូរទស្សន៍អីហើយរឿងកបិលមហាព្រំដែលកាត់ក្បាលភ្នាល់ចាញ់នៅធម្មបាលកុមារកបិលមហាព្រំនឹងឮសូថាធម្មបាលកុមារនឹងជាអ្នកប្រាជ្ញមាននៅប្រាជ្ញាឆ្លៀសវៃអាចដោះស្រាយនៅបញ្ហាផ្សេងផ្សេងបានច្រើនអញ្ចឹងកបិលមហាព្រំនឹងក៏មកសួរមកភ្នាល់ជាមួយនឹងធម្មបាលកុមារនឹងបើសិនជាអ្នកណាចាញ់គឺត្រូវកាត់ក្បាលបើភ្នាល់គ្នាអញ្ចឹងដោយកបិលមហាព្រំតាក់សំណួរទៅធម្មបាលកុមារថាតើសរៃ3ប្រការសរៃទី1ពេលព្រឹកនោះកើតនៅណាសរៃទី2ពេលថ្ងៃនោះកើតនៅត្រង់ណាតើសរៃទី3នោះនៅពេលយប់នោះកើតមាននៅត្រង់ណាធម្មបាលកុមារនោះគាត់អត់ដឹងចម្លើយរកមិនឃើញទុកពេលឲ្យ7ថ្ងៃធម្មបាលកុមារដល់រកមិនឃើញអញ្ចឹងដឹងខ្លួនក៏វិចរត់ទៅស្រុកឆ្ងាយដតីទៅបានពាក់កដាលផ្លូវក៏ក្តៅផងហត់ផងក៏ចូលជ្រកដើមឈើមកដើម
ស្រាប់តែមានបាក់សៃនៅប្រជុំគ្នានៅលើដើមឈើហ្នឹងថាសៃហ្នឹងយើងនឹងបានស៊ីសាច់របស់ធម្មបាលកុមារហើយតែដោយសារធម្មបាលកុមារហ្នឹងឆ្លោយសំណួររបស់កបិលមហាព្រំហ្នឹងអត់កើតអញ្ចឹងត្រូវកាត់ក្បាលបានបាក់សៃនោះជជែកគ្នាសួរគ្នាចុះឡើងចុះកបិលមហាព្រំហ្នឹងសួរសំណួរអីបានជាធម្មបាលជាអ្នកមានប្រាជ្ញាប៉ុណ្ណឹងហើយឆ្លើយមិនចាញ់សួរគ្នាខ្ញុំបាក់សៃហ្នឹងសួរគ្នាសួរអំពីរឿងសេរី3ប្រការហ្នឹងសេរីទី1កើតទៅពេលព្រឹកហ្នឹងនៅមុខសេរីទី2នៅពេលថ្ងៃហ្នឹងកើតនៅដើមទ្រូងសេរីទី3ហ្នឹងកើតនៅពេលយប់ហ្នឹងកើតនៅជើងធម្មបាលកុមារស្ដាប់ឮបាក់សៃតាំងអានោះចែកគ្នាអញ្ចឹងក៏ត្រឡប់ទៅវិញទៅឆ្លើយនឹងសំណួរទៅនឹងថាកបិលមហាព្រំបើបានចម្លើយក៏ទៅវិញដល់ដល់ថ្ងៃកំណត់កបិលមហាព្រំក៏សួរមនីធម្មបាលកុមារតើសំណួរពីថ្ងៃមុនតើអ្នកឯងនឹងអាចឆ្លើយចេញអត់ថាបបប៉ិតខ្ញុំបើអាចឆ្លើយចាញ់មើលឆ្លើយមើលតើសរៃ3ប្រការនោះពេលព្រឹកកើតមានត្រង់ណាធម្មបាលក៏ឆ្លើយថាកើតមាននៅមុខអសរៃទី2កើតមានពេលថ្ងៃហ្នឹងកើតមានត្រង់ណាថានៅដើមទ្រូងហើយសរៃទី3នៅពេលយប់ហ្នឹងកើតមាននៅត្រង់ណាធម្មបាលឆ្លើយថាកើតមាននៅជើងបានឆ្លើយត្រូវកបិលមហាព្រំចាញ់ធម្មបាលក៏កាត់ក្បាលខ្ញុំអឺកាត់ក្បាលក៏ផ្ដាំទៅបុត្រីទាំង7នាក់ហ្នឹងថាបើបៃតាកាត់ក្បាលឲ្យចូលកូនហ្នឹងរក្សាបុត្រីទាំងអស់ហ្នឹងគួររក្សានៅក្បាលរបស់បៃតាហ្នឹងឲ្យបានល្អបើសិនជាយកក្បាលបៃតានេះយកទៅបោះចោលទៅលើអាកាសនឹងធ្វើឲ្យកើតមានគ្រោះស្ងួតបើអត់មានភ្លៀងទេអើបើសិនជាយកក្បាលបៃតានេះយកទៅចោលក្នុងទឹកសមុទ្រទឹកទន្លេធ្វើឲ្យទឹកសមុទ្រទឹកទន្លេនោះរីងស្ងួតទៀតអើដល់យកក្បាលបៃតានេះយកទៅចោលនៅលើដីធ្វើឲ្យដីនោះឆេះធ្វើឲ្យប្រជានរាស្ត្រនៅក្នុងនគរនឹងធ្វើស្រែចម្ការអីអត់កើតទេអញ្ចឹងជួចូលកូនទាំង7ដាក់វេនគ្នារក្សានៅក្បាលរបស់បបៃតានឹងផងបាទនឹងចំណុចទី2ដែលថ្មសម្ដែងតាក់ទងទៅនឹងបន់ចូលឆ្នាំនេះរឿងនឹងជាប់ពាក់ព័ន្ធនឹងបន់ចូលឆ្នាំរបស់យើងនឹងអាថ្មនៅក្នុងនៃ1នៅក្នុងកតៈអប់រំមួយដែលថាឲ្យបុត្រីទាំង7រក្សាក្បាលរបស់កបិលមហាព្រំនឹងម្ដងម្នាក់មួយឆ្នាំម្ដងមួយឆ្នាំម្ដងកុំឲ្យយកទៅចោលមួយបើនៅក្នុងកតៈអប់រំមួយល្អកន្លែងហ្នឹងព្រោះកបិលមហាព្រំក្បាលកបិលមហាព្រំនឹងមានមុខ4អញ្ចឹងមុខ4នេះគឺសំដៅទៅលើព្រំវិហារធម៌ទាំង4ក៏មានមេត្តាការស្រឡាញ់គ្នាទៅវិញទៅមកករុណាការអាណិតអាសូរគ្នាទៅវិញទៅមកចេះជួយគ្នាមុទិតាហ្នឹងគឺគេមានគេបានជួយត្រេកអរចំពោះគ្នាបានឧបេក្ខានោះស្រឡាញ់គ្នាស្មើគ្នាបើសិនជានិយាយទៅតាមកតៈអប់រំកន្លែងហ្នឹងបើសិនជាយើងបោះចោលនៅព្រំវិហារធម៌ទាំង4នេះគឺរស់នៅជាមួយគ្នាហ្នឹងអត់បានសុខទេទាំងនៅក្នុងរវងគ្រួសារក៏ដោយកាលណាបើយើងអត់មាននៅព្រំវិហារធម៌ទាំង4នេះចំពោះគ្នានឹងគ្នាទៅជួបតែរឿងក្តៅក្រហាយរស់នៅជាមួយគ្នាអត់បានសុខក្រកស៊ីអត់មានបានទេបើចលាចណែនឈ្នាននេះអ្នកតន្ត្រីនឹងឆ្លោះឪពុកម្ដាយឆ្លោះគ្នាឆ្លោះជាមួយកូនឈ្មោះមួយអ្នកតន្ត្រីហ្នឹងកាលណាបើបោះចោលនៅព្រំវិហារធម៌ទាំង4ហ្នឹងបើមិនថានៅក្នុងរវងគ្រួសារទៅនៅក្នុងប្រទេសជាតិទាំងមូលក៏ដោយបើសិនជាបោះបង់ចោលនៅព្រំវិហារធម៌ទាំង4នេះ
គឺរស់នៅជាមួយគ្នាអត់បានសុខអត់មានសន្តិភាពពេលឆ្លោះគ្នាប្រកែកគ្នាច្រឡែតច្នែនឈ្នាននេះគ្នាបើព្យាបាទគ្នាចងគំនុំគុណគុណគ្នាអញ្ចឹងរស់នៅជាមួយគ្នាអត់បានសុខរកស៊ីក៏មិនមានបានដែរហ្នឹងដោយសារតែអត់មាននៅព្រំវិហារធម៌ទាំងឡាយ4ហ្នឹងអញ្ចឹងហើយបានជាយ៉ាងមើលក្បាលរបស់កបិលមហាព្រហ្មនេះគេបានតកសាងមានប្រាសាទមានបច្ចេកដីតម្កល់ទុកនៅក្បាលព្រំក្បាលព្រំហ្នឹងនៅលើភ្នំកៃលាស់ហ្នឹងដើម្បីឲ្យបុត្រធីតារបស់កបិលមហាព្រហ្មហ្នឹងដាក់វេនគ្នាថែរក្សានឹងនៅក្នុងចំណុចអប់រំមួយនៅក្នុងន័យមួយទៀតគឺដើម្បីឲ្យកូនចៅនឹងបានដឹងនៅគុណចំពោះឪពុកម្ដាយផងបើឪពុកម្ដាយកែគាត់នៅរស់យើងត្រូវដឹងគុណគាត់មើលថែគាត់រសាបីបាច់គាត់ហុចបាយហុចទឹកនិងបម្រើគាត់ដល់តែពេលគាត់ស្លាប់ទៅក៏យើងមិនអាចបំភ្លេចគាត់ទេបើត្រូវធ្វើបុណ្យអតិកសលនឹងតែឲ្យគាត់ថែមទៀតបើអញ្ចឹងនៅក្នុងកតិអប់រំនឹងគឺមានន័យប៉ុណ្ណឹងហើយនៅក្នុងចំណុចសំខាន់មួយទៀតគឺនិយាយអំពីបាសនារបស់កបិលមហាព្រំនិយាយពីសរី3ប្រការនេះបើសរីទី1ដែលកើតមាននៅមុខពេលព្រឹកហ្នឹងកើតនៅមុខបើនិយាយអំពីអត្ថាបដិរូបមុខយើងនឹងគឺមានមាត់មានច្រមុះមានភ្នែកបើមានតិចបើនិយាយពីអត្តន័យវិញមាត់ហ្នឹងតើបីឲ្យមានសរីគឺយើងកុំនិយាយពាក្យភូតភើកុហកកុំនិយាយពាក្យរូបបើចាក់ដោតអ្នកដតីជេរបចោកូនបចោចៅអ្នកដតីអីហ្នឹងបើហ្នឹងមាត់ហ្នឹងគឺនិយាយពាក្យណាល្អល្អបើពីរោះភាសានិយាយពាក្យណាដែលមានប្រយោជន៍គេចូលចិត្តស្ដាប់ចាស់ហ្នឹងបានកើតមាននៅសេរីសួស្ដីអមួយទៀតបើតិចហ្នឹងកុំស្ដាប់បើកុំស្ដាប់ពាក្យណាដែលអាក្រក់ពាក្យជេរបចោឬពាក្យណាអត់ខំសាយមិនបាច់ខំប្រឹងស្ដាប់ទេឡាប់តែពាក្យណាពីរោះពាក្យណាដែលល្អល្អបើកាលណាយើងស្ដាប់ពាក្យណាល្អល្អស្ដាប់លោកទេសនាឬក៏ស្ដាប់គេបញ្ញាបយលទូលមាននៅអំពើល្អទាំងឡាយទាំងពួងនេះយើងស្ដាប់ទៅបានកើតមាននៅសរីនិងសរីពេលព្រឹកកើតមាននៅត្រង់មុខនឹងគឺមានន័យអញ្ចឹងបើលុបមុខឡើងយើងធ្វើមុខឲ្យសុបាយរីករាយបើនិយាយពាក្យណែនាំកូនចៅឬក៏និយាយពាក្យណាដែលមានប្រយោជន៍មានខ្លឹមសារនឹងបានកើតមកមានសរីនេះក្នុងអត្តន័យទី1នៅចំពោះសរីទី1សរីកើតនៅមុខនៅពេលព្រឹកបើសរីទី2ដែលកើតនៅដើមទ្រូងពេលថ្ងៃនោះអើពេលថ្ងៃញាតិញោមពុទ្ធបរិស័ទតែងតែយកទឹកមកលុបទ្រូងបើទ្រូងនេះគឺមាននៅបេះដូងបើសំដៅទៅលើបេះដូងគឺសំដៅទៅលើការស្រឡាញ់បើត្រូវមានមេត្តាចំពោះគ្នានឹងគ្នាចេះស្រឡាញ់គ្នាចេះជួយគ្នាស្រឡាញ់អស់ពីចិត្តពីថ្លើមស្រឡាញ់អស់ពីបេះដូងស្រឡាញ់កូនស្រឡាញ់ប្រពន្ធស្រឡាញ់បងស្រឡាញ់អូនស្រឡាញ់ឪពុកម្ដាយស្រឡាញ់ញាតិចិត្តខាងហ្នឹងគឺស្រឡាញ់ឲ្យមានតែចិត្តស្មោះអស់ពីចិត្តពីថ្លើមបើហ្នឹងគឺសំដៅទៅលើបេះដូងនឹងឯងសរីទី2កើតមាននៅដើមទ្រូងអោដល់សរីទី3សរីទី3ដែរពេលយប់កើតនៅជើងហ្នឹងគឺមានន័យថាយប់ឡើងហ្នឹងគឺពេលដែលគេសម្រាកអញ្ចឹងយើងមិនគួរដើរលេងយប់ប្រឡប់ទេបើយើងត្រូវសម្រាកព្រោះកាលណាដើរលេងយប់ប្រឡប់ទៅជួនកាលយើងជន់សត្វអសេរពឹសចឹកជើងបើមានគ្រោះថ្នាក់ឬក៏មានចោរបើយើងដើរលេងប្រយប់ទៅយើងអាចដើរតាមបើជន់ជើងចោរអីចឹងទៅធ្វើឲ្យមានគ្រោះអសន្នអន់ក្រចំពោះខ្លួនអញ្ចឹងហ្នឹងគឺសរីទី3ពេលយប់កើតហ្នឹងនឹងជើងឬមានន័យប៉ុណ្ណឹងអញ្ចឹងអាត្មាភាពសំដែងប
ប៉ុណ្ណេះចុះញោមណាបាទចំណុចសំខាន់មាន3ហ្នឹងបាទទី1ការពូនភ្នំផ្សាច់ដើម្បីផ្ដាច់តកម្មពីអាទី2នោះគឺរឿងសរៃ3ប្រកាយទី3នោះរឿងក្បាលក្បាលមហាព្រំដែរកាត់ដើម្បីឲ្យកូនរក្សាទុកនឹងគឺដើម្បីបញ្ជាក់អំពីការដឹងគុណឪពុកម្ដាយសូមអនុមោទនាបើការថ្លាកថ្លែងសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះសិលមត់ចប់ប៉ុណ្ណឹងមុននឹងបញ្ចប់ធម៌ភាពប្រមែប្រមំភ្នំប្រមូលកងការមហាកសលដែលកើតអំពីធម្មទាននិងអមិសទានក្នុងឱកាសពលាននេះទើសជូនចំពោះបពការីជនមេត្តាបិតារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់និងសូមចែកជូននៅបនកសលទាំងបាល់ម៉ានបនកសលដែលអាត្មាភាពបានសម្ដែងពធទេសនាបនកសលអាត្មាភាពបានសាងនោះបនកសលអាត្មាភាពបានបង្ហាត់បង្រៀនសមណៈសិនបនកសលចានទៀតសូមជូនចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់បានចំណែកបនចំណែកកសលទាំងអស់គ្នាសូមអនុមោទនាការសម្ដែងពធទេសនាបសិនជាមានកលែងណាលើលោះខ្វះខាតត្រង់ណាក៏សូមខន្តីអភ័យទោសអាយ៉ាងសង្កបេតេអ្នកសមតាការថ្លែងថ្លែងសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះសូមអមតចប់តែប៉ុណ្ណឹងឯងអេវ៉ាងNow